ក្រុមតេស្តនិងជំនាញជេទីគ្រប់នៅក្រុងតាខ្មៅខេត្តកណ្ដាលមានប្រពៃពិធីបន់មហាអង្គកថានិទានដង្ហែទៅការវត្តចំនួន25រាជធានីខេត្តបន្ទាប់ពីពិធីបន់ចែងព្រះវសាកន្លងផុតទៅដើម្បីបានអានិសង5យ៉ាងតាមប្រតិនុញ្ញាតដែលហៅថាបន់កថានិតឬកថានិទានពិធីបន់កថានិទាននេះប្ររពធ្វើឡើងតែរយៈពេល29ថ្ងៃដោយចាប់ពីថ្ងៃ1រោចខែអាសត់ ដល់ថ្ងៃ15កើតខែកដឹកជាកំណត់ស្រាប់ពេលនេះដែរនៅភូមិក្រឹសក្នុងក្រុងតាខ្មៅខេត្តកណ្ដាលក៏មានប្រារព្ធពិធីបន់មហាអង្គធនធានដង្ហែទៅការវត្ត25រិទ្ធិនេះខេត្ត ក្រោមគំនិតបុឌ្ឍិបដំរបស់លោកយីមហាអុបាស្ិកាសៀងសកហឿងនិងលោកចំទៀអុកញ៉ាអក្យៈមហាអុបាស្ិកានាងវិសាខាពុទ្ធសាសនឧបតមកតេបណ្ឌិតសៀងច័ន្ទហេងអក្យៈនិយាយកាក្រុមហ៊ុនហេងអភិវឌ្ឍព្រមទាំងពុទ្ធសាសនឧបតមទាំង21រូបក្រោមមធិបតីភិបសម្តេចព្រះអភិស្រ័យសកុនធាមហាសង្ឃរាជធិបតីកតេឧបទេសបណ្ឌិតបួរគ្រីសម្តេចព្រះមហាសង្ឃរាជនៃគណៈធម្មយុតិកនិកាយនៃប្ររាជានាចក្រកម្ពុជា សម្ដេចព្រះឧត្តមបញ្ញាកតេបណ្ឌិតដូងផង់សមាជិកថេរៈសភានៃព្រះពុទ្ធសាសនានៃប្រទេសជាជាតិកម្ពុជារួមទាំងព្រះមេគុណធម្មយុត្តិកនិកាយទាំង25រាធានីខេត្តព្រះសង្ឃអាចារ្យគណៈកម្មការរួមទាំងប្រជាពលរដ្ឋបរិស័ទជាច្រើនកុះកកផងដែរលោកចន្ទទៀកអង្គាអគ្គមហាអបាសិកានាងវិសាខាពុទ្ធសាសនាបុត្រធម្មកតេបណ្ឌិតសៀងច័ន្ទហេងមានប្រសាសន៍ឲ្យដូចថា ដែលដល់លោកយាយមហាឧបាសិកានិងលោកចំទៀវផ្ទាល់ព្រមទាំងពុទ្ធសាសនបុត្រទាំង21រូបប្តួយផ្ដាមរៀបចំពិធីបន់មហាកថានិទាននេះឡើងពីព្រោះដើម្បីថារសារប្រពៃនីវប្បធរទំនៀមទំលាប់តាមបែបពុទ្ធសាសនាឲ្យគង់វង្សលោកចំទៀវអកញាអក្យមហាឧបាសិកាបានបន្ថែមថាកថានិទានគឺបន់មួយដែលមានតែក្នុងប្រពុទ្ធសាសនាតែប៉ុណ្ណោះនឹងជាទៀនមានមកតាមផ្លូវប្រពៃវិណីហើយក៏ជាកាលទៀនដ៏ពិសេសមួយមានកំណត់ពេលវេលាច្បាស់លាស់ comment តែធ្វើនៅពេលណាក៏បានតាមចិត្តចង់នោះឡើយរយៈកាលទទួលអង្គឋនធានក្តីនិងរយៈកាលអង្គឋនធានក្តីអាចធ្វើបានតែក្នុងសម័យតែ29ថ្ងៃគឺចាប់ពីថ្ងៃ100ខែអាសត់ដល់ថ្ងៃ15កើតខែកដឹកជាកំណត់ក្រៅពីថ្ងៃដែលបានរៀបរបទាំងនេះគឺធ្វើមិនបានទេពីព្រោះថាអង្គឋនធានជីទៀនមានកំណត់កាលបរិឆេទច្បាស់លាស់ណាស់ ចំពោះភិក្ខុសង្ឃដែលអាចក្រងអង្គធនធានបានលុត្រាតែគង់ចាំព្រះវសាសអស់ត្រីមាសរយៈពេល3ខែគ្រប់ក្រាន់ទៅអាចទទួលក្រាលក្រងអង្គធនធានបានម្យ៉ាងវិញទៀតចំពោះវត្តមួយគឺអាចទទួលអង្គធនធានបានតែមួយលើកឬម្ដងតែប៉ុណ្ណោះក្នុងមួយរដូវកាលបន្ទាប់ពីការធ្វើពិធីតាមលំអានប្រពៃនេះប្រពុទ្ធសាសនារួចហើយនោះតំណាងឲ្យពុទ្ធសាសនបុធម្មទាំង21រូប លោកជំទាវអុកញ៉ាអក្យៈមហាឧបាសិកានាងវិសាខាពុទ្ធសាសនឧបដ្ឋមកតេបណ្ឌិតសៀងចាន់ហេងសូមថ្លែងអំណរព្រះគុណនិងអរគុណដល់ប្រជាពុទ្ធបរិស័ទដែលមានសទ្ធាច្រើនធ្លាចូលរួមនៅក្នុងពិធីបន់មហាអង្គធនធានសាមគ្គីនេះលោកជំទាវអុកញ៉ាអក្យៈមហាឧបាសិកានាងវិសាខាពុទ្ធសាសនឧបដ្ឋមកតេបណ្ឌិតសៀងចាន់ហេងបានបួងសួងសូមឲ្យបន់កុសលកាត់ចេញពីការធ្វើពិធីបន់មហាអង្គធនធាននេះ នាំមកនៅសេចក្តីចម្រើនដល់ប្រជាពលរដ្ឋបរិស័ទអ្នកចូលរួមទាំងអស់ហើយក៏បាន buongsuong សំឲ្យអំណាចនៃកសិលផលបុណ្ណដែលកើតចេញពីមហាអង្គធនធានជួយខំក្រងបីបាច់ថែរក្សាប្រទេកម្ពុជាសូមបានជួបតែសុកសន្តិភាពក្នុងការរីចម្រើនជារហូតក្នុងពិធីបុណ្យមហាអង្គធនធានសាមគ្គីនេះដែរលោកយីមហាឧបាសិកាសៀងសុកហឿងនិងលោកជំទាវអកញ្ញាអក្យមហាឧបាសិកានាងវិសាខាពុទ្ធសាសនបុធម្មកតៃបណ្ឌិតសៀងចាន់ហេង ព្រមទាំងពុទ្ធសាសនឧបធម្មទាំង21រូបព្រះសង្ឃអាចារ្យគណៈកម្មការប្រជាពុទ្ធបរិស័ទចិត្តឆ្ងាយបានដង្ហែមហាអង្គធនធានប្រតិសិនជុំវិញព្រះវិហារ៣ជុំរួចវេមហាអង្គធនធានប្រគេនព្រះសង្ឃនិងបានប្រគល់គ្រឿងសម្ភារៈបរិខាសម្ពុទ្ធរួមទាំងថវិកា100លានរៀលនិងបានប្រគេនបច្ច័យ4ដល់ព្រះសង្ឃផងដែរ